នេះនាំខ្លួនឯងមកពិនិត្យភ្នែកម្ដងកុំឲ្យបកកែជឿមនុស្សខុសពេកបងបងណាដែលដូចខ្ញុំមកបកកែរើសមនុស្សខុសអីហ្នឹងណាគួរណាតែមកពិនិត្យភ្នែកម្ដងគីឡូភ្នែកយើងហ្នឹងមានបញ្ហាអីគេតន់ឥឡូវហ្នឹងណាខាងបង VC Optic កំពុងតែមាន promotion សម្រាប់ថ្ងៃទី8មីនាខាងមុខនេះដោយដងហើយនឹងកញ្ចក់មានតម្លៃត្រឹមតែ38,000ហើយនឹង88,000តែប៉ុណ្ណោះ ដងដែលគាត់ promotion ហ្នឹងគឺមានច្រើនប្រភេទដងខ្លាំងមែនទែនតែម្ដងបើសិនជាបងប្អូនទាំងអស់គ្នាចង់បានព័ត៌មានបន្ថែមអីអាចធ្វើការ walk in ទៅហាងបង VC Optic បាន ខ្ញុំធានាថាខាងគាត់គឺមានសេវាកម្មល្អហើយសំខាន់គឺគុណភាពទៀតដល់អ្នកទាំងអស់គ្នាទាំងបច្ចេកទេសនៅក្នុងការពិនិត្យភ្នែកទាំងការកាត់វ៉ែនតាទាំងអីគឺសុទ្ធសឹងតែមានស្តង់ដារទាំងអស់ហើយមានទំនុកចិត្តទៀតខ្ញុំមកមកកាត់វ៉ែនតាទៅកន្លែងគាត់ទេអ្នកទាំងអស់គ្នាតាំងពីខ្ញុំពាក់វ៉ែនតាមកហើយអីដែលសំខាន់ហ្នឹងគឺឥឡូវហ្នឹងគឺខ្ញុំអត់មានឡើងដូចក្រេអីទេអ្នកទាំងអស់គ្នាភ្នែកខ្ញុំគឺថេតែម្ដងហើយសំខាន់ដងរបស់គាត់មួយមួយគឺប្រើបានយូរខ្លាំងមែនតើប៉ុន្តែដោយសារតែយើងចង់ដូរម៉ូដចង់ដូរអីចឹងទៅយើងក៏យ៉ាលេង style លេងអីផ្លាស់ប្ដូរម៉ូដទៅតាមសម័យកាលអីប៉ុណ្ណឹងទៅអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍មកកុំភ្លេចធ្វើការទៅហាងគាត់សាកសួរព័ត៌មានបន្ថែមដោយសារតែ promotion នេះគឺមានត្រឹមតែ15ថ្ងៃប៉ុណ្ណោះគឺចាប់ពីថ្ងៃទី1រហូតដល់ថ្ងៃទី15ខែមីនាខាងមុខនេះ។